អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងអុកសកុនកញ្ញាប្រាប់រូបមន្តថែរក្សាសុខភាពសម្រាប់ស្ត្រីក្រោយពេលសម្រាលកូនរួញតារាចម្រៀងអុកសកុនកញ្ញាទើបតែសម្រាលកូនបានប៉ុន្មានខែឃើញថាសម្រស់របស់អ្នកនាងកាន់តែស្រស់ស្អាតឡើងវិញជាពិសេសគឺទម្ងន់របស់អ្នកនាងប្រែមកខ្លាយជាស្លីមអេសបែកវិញក៏កាន់តែភ្លឺថ្លាឡើងអ្នកនាងក៏បានបញ្ជាក់អំពីរូបមន្តថែរក្សាដងខ្លួនស្បែកឲ្យស្រស់ស្អាតក្រោយពេលសម្រាលកូនរួញដោយអ្នកនាងបានសរសេរសារបង្ហោះថាសួស្តីចា៎នេះជាកញ្ចប់ម៉ាស្សាសម្រាប់ស្ត្រីក្រោយសម្រាលមានដូចជាម៉ាស្សាខ្លួនបែបបុរាណស្អំអូសុតបុរាណម៉ាស្សាពោះដោយក្អមអំបិលម៉ាស្សាទ្រូងបង្កើនទឹកដកឆ្អើភ្លើងស្ពង់អូសុតបុរាណអប់ស្បែកអត្ថប្រយោជន៍ជួយឲ្យសុខភាពឆាប់ធូរស្បើយជួយកុំឲ្យទាស់សរសៃជួយសាច់ដុំជួយកុំឲ្យមានបញ្ហាបាក់ទឹកចិត្តក្រោយសម្រាលបំបត្តិ stress ឈាមដើរស្រួលជួយស្បូនជួយផ្លូវដង្ហើមជួយសម្រក់ជាតិខ្លាញ់ជួយឲ្យស្បែកភ្លឺថ្លាចានេះគឺជារូបមន្តពិសេសពិសេសរបស់អ្នកនាងអុកសកុនកញ្ញាដែលអ្នកនាងបានជួយចែករំលែកដល់នារីនារីដែលទើបតែសម្រាលកូនរួញដើម្បីឲ្យស្បែកភ្លឺថ្លាស្រស់ស្អាតចាហើយតទៅនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា